អ៊ីរ៉ង់វាយប្រហារអារ៉ាប៊ីសាអូឌីតនិងគុយវ៉ែតបន្ទាប់ពីលោកដូណាល់ត្រាំប្រកាសថាសង្គ្រាមជិតចប់ហើយទីក្រុងតេអេរ៉ង់ហាក់ដូចជាមិនចង់បញ្ចប់សង្គ្រាមឬយ៉ាងណាថ្ងៃនេះអ៊ីរ៉ង់បញ្ជូនដ្រូនទៅវាយប្រហារប្រទេសអារ៉ាប៊ីសាអូឌីតនិងគុយវ៉ែតខណៈដែលលោកដូណាល់ត្រាំឲ្យសញ្ញាថាសង្គ្រាមអ៊ីរ៉ង់មិនយូរទេអាចនឹងបិទបញ្ចប់នាពេលឆាប់ៗនេះគូក៏សម្គាល់ថាការវាយប្រហារដោយដ្រូនរបស់អ៊ីរ៉ង់លើកនេះធ្វើឡើងតែប៉ុន្មានថ្ងៃប៉ុណ្ណោះបន្ទាប់ពីប្រធានាធិបតីប្រទេសនេះប្រកាសសូមការយោគយល់អធ្យាស្រ័យពីសំណាក់ប្រទេសនានានៅបស្ចិមបូព៌ាដែលយោធាអ៊ីរ៉ង់បានវាយប្រហារកាលពីពេលកន្លងមកកាលនោះលោកថាកងទ័ពអ៊ីរ៉ង់បានទទួលបញ្ជារួចហើយមិនត្រូវវាយប្រហារទៅលើប្រទេសដទៃនៅបស្ចិមបូព៌ាមុនទេលើកលែងតែទីក្រុងតេអេរ៉ង់ទទួលរងការវាយប្រហារពីប្រទេសទាំងនោះសិននៅក្នុងស្ថានភាពដែលសភាពការហាក់ដូចជាមិនច្បាស់លាស់អ៊ីរ៉ង់និយាយផ្សេងលោកដូណាល់ត្រាំនិយាយផ្សឹងបែបនេះទីផ្សារពិភពលោកក៏ចាប់ផ្ដើមរេចុះឡើងក្រសួងការពារជាតិអារ៉ាប៊ីសាអូឌីតប្រកាសថាខ្លួនបានបាញ់ទម្លាក់ដ្រូនជាច្រើនគ្រឿងដែលហោះនៅលើដែនអាកាសភាគខាងកើតដែលជាតំបន់សម្បូរប្រេងរបស់ខ្លួនចំណែកគុយវ៉ែតថ្លែងថាខ្លួនក៏បានបាញ់ទម្លាក់ដ្រូនជាច្រើនគ្រឿងផងដែរដែលហោះនៅតំបន់ភាគខាងជើងនិងខាងត្បូងការវាយប្រហាររបស់អ៊ីរ៉ង់ថ្មីបំផុតទៅលើបណ្ដាប្រទេសជិតខាងនៅតំបន់ឈូងសមុទ្រនោះកើតឡើងបន្ទាប់ពីលោកដូណាល់ត្រាំទើបតែប្រកាសប្រាប់ក្រុមអ្នកតំណាងរាស្ត្រគណៈបក្សសាធារណរដ្ឋកាលពីយប់មិញថាសង្គ្រាមអ៊ីរ៉ង់នឹងបិទបញ្ចប់នៅក្នុងពេលឆាប់ៗនេះនិយាយមិនទាន់បានប៉ុន្មានម៉ោងផងលោកបានបង្ហោះសារនៅលើបណ្ដាញសង្គម Trust Social ថាអ៊ីរ៉ង់នៅតែបន្តបិទច្រកសមុទ្រ Hormuz បែបនេះទៀតលោកនឹងបញ្ជាឲ្យវាយប្រហារលើសមុន20ដងជាការឆ្លើយតបអ្នកនាំពាក្យឆ្មាំសមុទ្របដិវត្តអ៊ីរ៉ង់លោកអាលីម៉ូហាម៉ាត់ណៃឌីថ្លែងថាអ្នកដែលមានសិទ្ធិសម្រេចថាសង្គ្រាមនេះចប់នៅពេលណាគឺជាអ៊ីរ៉ង់ទីផ្សារមូលបត្ររបស់អាមេរិកចាប់ផ្ដើមប្រែប្រួលយ៉ាងគំហុកនៅក្នុងរយៈពេលត្រឹមតែមួយប៉ព្រិចភ្នែកប៉ុណ្ណោះប្រេងឆៅដែលធ្លាប់ហក់ឡើងដល់$120ក្នុងមួយបារ៉ែលបានធ្លាក់មកនៅ$90វិញដោយឡែកក្រឡេកទៅមើលចំនួនអ្នកស្លាប់ដោយសារសង្គ្រាមនេះវិញនៅអ៊ីរ៉ង់អ្នកស្លាប់កើនដល់1230នាក់លីបង់ស្លាប់កើនដល់397នាក់និងអ៊ីស្រាអែលស្លាប់កើនដល់11នាក់បាទបងប្អូនទាំងអស់គ្នាព័ត៌មានដែលបានរៀបរាប់ខាងលើនេះគឺពាក់ព័ន្ធទៅនឹងសង្គ្រាមរវាងអាមេរិកអ៊ីស្រាអែលជាមួយនឹងអ៊ីរ៉ង់ដែលអ៊ីរ៉ង់បានធ្វើការវាយប្រហារទៅលើប្រទេសអារ៉ាប៊ីសាអូឌីតនិងគុយវ៉ែតបន្ទាប់ពីលោកដូណាល់ត្រាំបានប្រកាសថាសង្គ្រាមនេះនឹងបិទបញ្ចប់ក្នុងពេលឆាប់ៗតែការពិតទៅគឺមិនចប់ទេអ៊ីរ៉ង់បានធ្វើការសងសឹកវិញតែយើងក៏មិនដឹងថាសង្គ្រាមនេះនឹងបញ្ចប់នៅក្នុងពេលណាដែរអរគុណបងប្អូនទាំងអស់គ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃតាមដានទស្សនានិងស្ដាប់វីដេអូនេះតាំងពីដើមរហូតដល់ចប់សូមអរគុណសូមជម្រាបលា